សួស្តីពុកម៉ាបងប្អូនទាំងគ្នាស្វាគមន៍មកកាន់ Channel Cake Money Online អូខេថ្ងៃនេះដែរខ្ញុំមានកម្មវិធីមួយដែលឲ្យពុកម៉ាបងប្អូនទាំងគ្នារកលុយជាមួយកម្មវិធីហ្នឹងនេះ Class R នេះកម្មវិធីហ្នឹងគឺតមែនតើជាមួយការរកលុយជាមួយវាអូខេថ្ងៃតោះឥឡូវកុំឲ្យខាត់ពេលយូរពុកម៉ាបងប្អូនទាំងគ្នាចូលទៅកាន់ Play Store ដើម្បីដំឡើងកម្មវិធីហ្នឹងឬក៏ពុកម៉ែបងប្អូនទាំងគ្នាចង់ចំណេញជាមួយនឹងកម្មវិធីហ្នឹងអាចចុចនៅខាងក្រោម link របស់ខ្ញុំដាក់ link ដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាចុច link ហ្នឹងទៅគឺវានាំមកដល់កាន់ Play Store ទាំងអស់គ្នាអូខេហ្នឹងហើយគឺកម្មវិធីនេះឈ្មោះ Castor ហ្នឹងហើយដូចតែខ្ញុំបានដំឡើងកម្មវិធីហ្នឹងរួចហើយអញ្ចឹងពុកម៉ែបងប្អូនទាំងគ្នាអត់ទាន់ដំឡើងនេះអាចចូលដំឡើងនៅក្នុងកម្មវិធីហ្នឹងទាំងគ្នាអូខេតោះឥឡូវចុចបើកទៅនៅពេលដែលពុកម៉ែបងប្អូនទាំងគ្នាបានដំឡើងកម្មវិធីហ្នឹងរួចហើយអូខេហ្នឹងហើយដូចតែកម្មវិធីហ្នឹងវារៀងអ៊ីនធឺណិតរៀង slow អញ្ចឹងណាតែពេលចូលដំបូងគឺពុកម៉ែបងប្អូនទាំងគ្នាច្បាស់ចូលទម្រង់អញ្ចឹងហើយតែមើលចាំតិចខ្ញុំវាចូលទម្រង់បែបនេះហើយវាដើរជានាទីដល់នេះរត់ដល់100វានឹងពេញហើយវាចូលទម្រង់នេះទម្រង់នេះបានន័យថាឲ្យពុកម៉ែបងប្អូនទាំងគ្នាបញ្ចូលលេខកូដអ្នកណែនាំអញ្ចឹងខ្ញុំនឹងដាក់លេខកូដខ្ញុំដើម្បីឲ្យពុកម៉ែបងប្អូនទាំងគ្នាបញ្ចូលអញ្ចឹងបើសិនជាពុកម៉ែបងប្អូនទាំងគ្នាអត់បានបញ្ចូលលេខកូដនឹងទេពុកម៉ែបងប្អូនទាំងគ្នាមិនអាចដកលុយចេញកម្មវិធីនឹងបានទេអូខេគឺកម្មវិធីនេះស្រួលទេគ្រាន់ឲ្យពុកម៉ែបងប្អូនទាំងគ្នានឹងកោះកាតនៅក្នុងកម្មវិធីនឹងហើយលេងអីអីនៅក្នុងកម្មវិធីនឹងមានស្រួលមែនតើឥឡូវចូលទៅកាន់កម្មវិធីនឹងបងប្អូនឥឡូវសូមរួមចាំតិចទៅដោយសារតែ slow internetហ្នឹងហើយការចុះឈ្មោះវាគឺមានតែប៉ុណ្ណឹងឥឡូវខ្ញុំចូលទៅក្នុងកម្មវិធីហ្នឹងអូខេសូមចាំតិចទៅខ្ញុំជូនតិចណានេះគឺវាដើរជារំរងចាស់នឹងវារត់ពេញនេះគឺវានឹងឲ្យយើងលេងអូខេដល់សារតែខ្ញុំបានបញ្ចូលលេខកូនអ្នកណែនាំហើយអញ្ចឹងខ្ញុំទៅក៏អាចមើលកន្លែងដកលុយបានដែរគឺនៅកន្លែងនេះងាយបងប្អូនទាំងនេះអាចមើលកន្លែងក្រោមនេះសំទោសសំថយនេះកន្លែងរូបកដោមួយនេះអាចមើលបានអូខេណៃនេះគឺជាកន្លែងដកលុយអាចដកតាមកាត Amazon ឬក៏ Play Store សម្រាប់អ្នកដែលគាត់ចូលចិត្តលេងហ្គេមអីបានគាត់អាចលេងកម្មវិធីហ្គេមមួយនឹងបានអាចដើម្បីរកលុយទៅអាចលេងហ្គេមទិញហ្គេមណាដែលប្រើលុយចឹងណាដូចជាហ្គេមដែលគេពេញនិយមលេងឥឡូវដែលក្មេងគេនិយមលេងឬក៏ស្ទីលគេនិយមលេងរូអូស្វាយវ៉ាអីណានៃរបស់គេចឹងអូខេហ្នឹងហើយហើយសម្រាប់ PayPal ក៏យើងអាចដកបានណាចាប់ពី3ឡារហូតដល់100ឡាអូខេហ្នឹងហើយការដកលុយគឺងាយស្រួលទេសម្រាប់ឲ្យពុកម៉ែបងប្អូនអ្នកគ្នាមានលុយនៅក្នុងកម្មវិធីនេះអញ្ចឹងcloud មួយនេះនេះ cloud មួយនេះពុកម៉ែបងប្អូនអ្នកគ្នាត្រូវ login ជាមួយនឹង Gmail ឬក៏ Google Plus ហ្នឹងហើយ
អាច login នៅកន្លែងនោះបានហើយគេដាក់ឲ្យ Facebook ហើយ Google Plus អញ្ចឹងខ្ញុំសូម login ជាមួយនឹងFacebook របស់ខ្ញុំ Nice សូមចាំតិចតើបងទៅ login ចូលអូខេខ្ញុំសូមចុចកន្លែងនេះទៅអូខេសូមចាំតិចទៅសារតែស្វាស្លូអញ្ចឹងគឺវារៀងយូរតិចអូខេណ៎ខ្ញុំបាន log in រួចហើយអញ្ចឹងវារៀង load line logo line នេះបើសិនជា log in អត់បានគឺ load ចឹងយើងអាច login ម្ដងទៀតបានអូខេហើយខ្ញុំសូម login ម្ដងទៀតសាមញ្ញវាឡើងស្វាស្លូចឹងណាអូខេចឹងបងប្អូនបងប្អូនទាំងអស់គ្នាអាច login ឡើងនឹងបានដោយសារតែខ្ញុំ login ម្ដងហើយវាអត់ទាន់ load ហើយដោយសារស្វាស្លូហើយតើអត់បញ្ហាទេបងប្អូនបងប្អូនទាំងអស់គ្នាអាចចុចមកនៅកន្លែងនេះបានហើយអូខេហើយដល់ឥឡូវនេះសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាចង់ណែនាំសមាជិកអីបានយកលីងនេះទៅណែនាំទៅគឺយើងទទួលបានពេជ្រពីកម្មវិធីណាអូខេហើយនេះគឺជាលេខកូដរបស់ខ្ញុំខ្ញុំនឹងដាក់ក្រោម description ដើម្បីពុកម៉ែបងប្អូនទាំងគ្នាយកលេខកូដហ្នឹងដើម្បីដាក់លេខកូដហ្នឹងដើម្បីមើលបាញ់លុយនេះឃើញបើសិនជាពុកម៉ែបងប្អូនទាំងគ្នាអត់យកលេខកូដខ្ញុំដាក់ទេគឺពុកម៉ែបងប្អូនទាំងគ្នាបើកឲ្យអ្នកចាញ់ទេហើយក៏ដកលុយក៏អត់ចាញ់ណាបើសិនជាមានលេខកូដមួយភ័ក្រណាផ្សេងក៏ដាក់ទៅអត់បញ្ហាទេតែបើសិនជាអត់មានទេអាចយកលេខកូដរបស់ខ្ញុំទៅដាក់បានអូខេណាអូខេហើយកន្លែងនេះក៏យើងអាចលេងបានដែរកន្លែងនេះអូខេណាស់យើងអាចធ្វើការកោកាតហ្នឹងដែរអូខេឥឡូវយើងអត់ទទួលបានអីទេឥឡូវយើងកោះទៅទៅឥឡូវទា3នេះយើងទទួលបាន40ពេជ្រទៀតហើយអញ្ចឹងយើងធ្វើការកោះអញ្ចឹងក្នុងមួយថ្ងៃគេ free យើងចំនួនមក20នេះណាយើងអាចកោះបានអូខេយើងអាចកោះយកពេជ្រហ្នឹងដើម្បីដូរចេញជាលុយអូខេគឺស្រួលទេសម្រាប់ពួកបងប្អូនអ្នកចង់រកលុយជាមួយនឹងកម្មវិធីហ្នឹង Cash All ហ្នឹងគឺល្អមែនតើអូខេខ្ញុំទទួលបាន100ពេជ្រហើយមើលវីដេអូបន្ថែមទៀតគឺយើងនឹងទទួលបាន200ពេជ្រ free ពីកម្មវិធីហ្នឹងហើយខ្ញុំនឹងប្រាប់ពីកន្លែងបដូរពេជ្រអូខេដោយសារតែខ្ញុំបានដាក់លេខកូដខ្ញុំអាចមើលបានគ្រប់កន្លែងចឹងចាំតិចទៅអូខេខ្ញុំអូខេហើយនឹងចុចលេខសញ្ញាបូកខាងលេខចំពេជ្រហ្នឹងទៅឃើញទេយើងអាចមើលលុយកន្លែងនេះបានហើយក៏យើងអាចមើលលេខផលផលយើងបានដែរហើយនេះចំនួន54,000ពេជ្រស្មើនឹង1ដុល្លារអូខេបើសិនជាយើងចង់
ឆែងពេកអីបានណាអូខេហ្នឹងហើយយើងអាចមើលកន្លែងពងនេះដែរបើស្អីយើងដាក់លេខកូដគេហើយគឺយើងអាចមើលកន្លែងនោះបានហ្នឹងហើយយើងចុចកន្លែងពងទៅហើយដល់មកដល់កន្លែងនេះគេហ្វ្រីឲ្យពួកម៉ាបងប្អូនទាំងគ្នាហ្នឹងមើលឲ្យមើលវីដេអូនៅក្នុងចំនួនពង3ហ្នឹងអញ្ចឹងពួកម៉ាបងប្អូនទាំងគ្នាចង់មើលវីដេអូហ្នឹងក៏បានដែរអូខេឥឡូវខ្ញុំជិះកីតាទៅដើម្បីមើលវីដេអូចឹងយើងចាំ15វិនាទីដើម្បីចុចខ្វាយកន្លែងនេះយើងនឹងទទួលបានក្រុមពេជ្រហ្នឹង free ពីកម្មវិធី cast on ហ្នឹងអូខេកន្លែងខ្ញុំទទួលបាន5ពេជ្រចុចកន្លែង continue ហ្នឹងទៅហើយហើយយើងអាចមើលបានទាំង3ហ្នឹងពងមិញបងមិញយើងអាចមើលបានទាំង3ណាហើយកម្មវិធីនេះគឺអាចដកលុយបានពិតពិតសម្រាប់ពួកបងប្អូនទាំងអស់គ្នាចង់រកលុយតាមរយៈ account PayPal Amazon ឬក៏ Play Store អាចបានទាំងអស់អូខេអញ្ចឹងនេះសតទាំងនេះច្រើនទៀតអញ្ចឹងពួកបងប្អូនទាំងអស់គ្នាអាចធ្វើការកោះបានជាមួយនឹងកម្មវិធីនេះហើយនៅកន្លែងនេះក៏យើងអាចនេះបន្ថែមទៀតដែរនេះកន្លែងពងមាន់នេះកន្លែងកោសកាតអញ្ចឹងយើងអាចមកមើលនៅកន្លែងហ្នឹងគឺយើងអាចទទួលបាននេះយើងមើលវីដេអូគេទៅរយៈពេល25វិនាទីក៏ល្អមួយយ៉ាងដែរជាមួយកម្មវិធីហ្នឹងគឺងាយស្រួលរកលុយទេជាមួយកម្មវិធីហ្នឹងអូខេឡាយចាំតិចតែខ្ញុំសូមជិះខ្វាយជាមួយនឹងនេះអពនិចកម្មនេះអូខេខ្ញុំទទួលបាន100ពេជ្រទៀតហើយហើយកន្លែងនេះខ្ញុំឡើងទៀតហើយអានេះបើសិនជាពុកម៉ែបងប្អូនទាំងនេះដាក់លេខកូដគេហើយគឺពុកម៉ែបងប្អូនទាំងនេះច្បាស់ជាលុយចេញទម្រង2ហើយអានេះគឺកន្លែងលុយរបស់យើងនេះកន្លែងពេជ្រសម្រាប់ប្រូចេញជាលុយអូខេហើយបើសិនជាអត់ដាក់លេខកូដទេពុកម៉ែបងប្អូនទាំងនេះអាចចូលនៅកន្លែងនេះទៅហើយទៅខ្ញុំប្រាប់ហ្នឹងទេនេះឥឡូវវាចេញ account Facebook របស់ខ្ញុំហើយហ្នឹងហើយយើងអាចលេងរហូតដល់វាមានវាអូខេអូខេវាអូខេមានប៉ុណ្ណាចាំមើលសិនយើងលេងគ្រប់ដល់ប៉ុណ្ណាឥឡូវខ្ញុំបាន1000មើលសិនជាខ្ញុំបាន14000ពេជ្រខ្ញុំចប់អវៈហ្នឹងចូលអវៈនេះទៀតអូខេហ្នឹងហើយគឺវាសំទោសគឺកម្មវិធីហ្នឹងគឺងាយស្រួលទេសម្រាប់ពួកបងប្អូនទាំងអស់គ្នាងាយស្រួលលេងអូខេអញ្ចឹងខ្ញុំអត់មានច្រើនដែរខ្ញុំមានតែប៉ុណ្្នឹងទេជាមួយនឹងកម្មវិធីហ្នឹងហ្នឹងហើយ complete ជួយដាក់លេខកូដអ្នកមួយផងហើយ complete ជួយ like ហើយនឹង subscribe អ្នកមួយដើម្បីទទួលបានវីដេអូថ្មីៗពី channel គេនេះ online របស់អ្នកអូខេជួបគ្នានៅវីដេអូក្រោយ